ថ្ងៃនេះថ្ងៃអាទិត្យទី2ខែកុម្ភៈឆ្នាំ2020ដែលសាលាមុខនេះបានត្រៀមមហាបាល់ប្រកួតនៅសាលា SOS ដើម្បីចូលរួមប្រកួតកីឡាខេត្តសៀមរាបកម្រិតបឋមកុមារតាបាល់បោះកុមារាអាយុក្រោម12ឆ្នាំកុំសើបបោកខ្លួនឯងយូរពេកព្រោះគេគៀបយើងកាត់ដួលយល់អត់ពេលប្រកួតមែនទេណាបាល់មើលដៃគូឆាប់បោះឲ្យដៃគូអាគេបានតដើមផងបោះស្រួលបួលមកបាទមានណាតដើមយើងទៅអាបាល់កន្លែងយើងបោះទៅប្រយ័ត្នពេលដល់ទីប្រាប់ថាដៃយើងខាំងគេអញ្ចេះមកឲ្យខ្លួនគេពាំងមកដើម្បីកុំឲ្យគេគៀយើងមកខ្លួនយើងបាំងគេណាខ្លួនយើងណាបាំងគេកុំឲ្យគេចូលចិត្តមកក្រក់បាទមើលដៃគូយើងពញាក់មើលដៃគូយើងរៀនមើលដៃគូខ្លួនយើងទប់នឹងគេកុំឲ្យគេដណ្ដើមបាល់បានបោះមកខ្លួនយើងណែកុំខ្លាចគេដណ្ដើមយើងបាំងគេមកខ្លួនយើងនោះគេបើដៃគូគេគៀបយើងច្រើនទេអាសមាជិកត្រូវចូលជួយអ្ហាបោកដៃ2ទេបោកដៃ1បោកដៃ1អញ្ចឹងបោះទៅវិញទៅបោកដៃគូឈោចចាំនោះបានបោះចូល
បើខ្លួនឯងអត់ចូលទេគេគៀបដៃយើងបាត់ហើយនោះគេបាត់ហើយគេបាត់ជ្រុងយើងបោះហើយមិនចូលទេ